សួស្តីបងប្អូនទាំងគ្នាថ្ងៃនេះមានមកសម្រាប់តរឿងភាគ Drifting Away រឿងរបស់យើងបានឈានមកដល់ភាគទី6ហើយដូច្នេះកុំឲ្យខាតពេលយូរយើងចូលទៅកាន់ការសម្រាយសាច់រឿងតែម្ដងទៅដែលការបញ្ចុងភាគ5យើងបានឃើញថានៅពេលដែលចិនកំពុងតែគេងស្រាប់តែមាននរណាម្នាក់យកកសែងមកខ្ទប់មាត់របស់នាងតែម្ដងហើយម្នាក់នឹងគឺជាអបិជីតាឈុននឹងឯងមកសន្ទុះក្រោយមកចិននាងក៏បានស្លាប់ទៅដោយសារតែជាតិថ្នាំរីឯអបិឈូពីវិញគាត់កំពុងតែទៅរុះរើនៅក្នុងបន្ទប់របស់ចៅហ្វឹងហើយគាត់បានរកឃើញនៅលុយមួយដុំធំជាមួយនឹងសភៅធនាគាររបស់ចៅហ្វឹងនឹងក្រោយមកទៀតយើងបានឃើញថាចិនត្រូវបានក្រុមឃាតករនឹងបាននាំនាងមកដល់កន្លែងរបស់ពួកគេបានសម្រេចហើយនៅពេលដែលចិនដឹងខ្លួនភ្លាមចៅហុងយូក៏ស្ទុះយកវិឆាទៅផ្ទះមុខរបស់នាងមកតំផឹងតែម្ដងក៏ព្រោះតែចៅនឹងខឹងដោយសារតែពួកគេបានចំណាយពេលជាច្រើនទម្រាំតែចាប់ខ្លួនចិនបានតែហើយនឹងចៅហុងយូនឹងក៏យកវិឆានឹងទៅចាក់នៅលើដងខ្លួនរបស់នាងជាច្រើនដងទៀតបន្ទាប់មកចៅហុងយូនឹងក៏ចាប់ផ្ដើមនិយាយទៅកាន់ចៅហ្វឹងម្ដងថាមានដឹងអត់ថាហេតុអីបានជាខ្ញុំវាយនាងព្រោះថានាងប្រកែកកុហកណាស់ខ្ញុំបានដឹងមកថានាងរកប្រាក់បានច្រើនណាស់នាងអាចនឹងសល់ប្រាក់ប្រហែលជា500,000យួនត្រូវអត់ប៉ុន្តែចៅហ្វឹងក៏ព្យាយាមប្រកែកថាខ្ញុំនៅលន់ឈឹងនឹងទើបតែបាន3ខែទេទោះជាខ្ញុំធ្វើការរាល់ថ្ងៃក៏ខ្ញុំមិនអាចសន្សំប្រាក់បានច្រើនយ៉ាងនឹងដែរភ្លាមនឹងអបិឈូពីក៏បានយកសភៅធនាគាររបស់ចៅហ្វឹងនឹងមកបង្ហាញនាងដែលគាត់បាននិយាយថានៅក្នុងនឹងគឺមានទឹកប្រាក់ចំនួន8,300យួនហើយមួយក្បាលទៀតគឺមាន44,400យួនហើយនៅមានទឹកប្រាក់20,000យួនផ្សេងទៀតដែលចៅហ្វឹងនឹងទើបតែដកវាថ្មីចុះអបិឈូពីនឹងបានសួរទៅកាន់ចៅហ្វឹងនឹងថាតើនាងបានដកវាទៅណាចៅហុងយូនឹងក៏យកវិឆានឹងដៃនឹងបត់ទៅលើចៅហ្វឹងនឹងដោយស្រែកថាមិនក៏នាងដកលុយនោះបន្ទាប់មកពួកគេក៏ចាប់ផ្ដើមទាមទារលេខកូដសម្ងាត់នៃកងធនាគាររបស់ចៅហ្វឹងនឹងហើយចៅហ្វឹងក៏ព្រមប្រាប់ពួកគេទៅហើយបន្ទាប់មកពួកគេបានសួរទៅកាន់ចិនម្ដងថាតើនាងលាក់កាតធនាគារនាងនៅណាតែចិននាងបាននិយាយថានាងអត់មានទេទោះបីជាអបិជីតាឈុនបានព្យាយាមយកកណាត់មករឹតកនាងក៏ដោយក៏នាងថានាងគ្មានវាដែរអញ្ចឹងអបិពុកមាត់គាត់ក៏និយាយឡើងថាអញ្ចឹងនាងគ្មានប្រយោជន៍អីទេហើយគាត់ក៏បកគោចិននឹងឲ្យចៅហុងយូនិងអបិឈូពីជាអ្នកចាត់ការទៅក្រោយមកទៀតចៅហុងយូនឹងក៏ចាប់ពីអ្នកចិនហើយនឹងចៅហ្វឹងនឹងមកអង្គុយទល់មុខគ្នាហើយនាងក៏បានហុចវិឆាទៅឲ្យចៅហ្វឹងដោយប្រាប់ចៅហ្វឹងនឹងឲ្យវាយទៅលើចិនទៅប៉ុន្តែចៅហ្វឹងនឹងអត់ហ៊ានវាយទៅលើចិនទេក៏យកវិឆានឹងទៅគោះលើផ្លូវចិនឡើងថ្នមហើយកន្លែងនេះមើលទៅឡើងគួរអស់សណោចសម្បីតែចៅហុងយូនឹងក៏គាត់អស់សណោចដែរហើយគាត់សួរទៅកាន់ចៅហ្វឹងថាហ្នឹងគេហៅថាវាយដែរមែនឥឡូវនេះតួឲ្យខ្ញុំជាអ្នកបង្រៀននាងហើយចៅហុងយូនឹងក៏ចាប់ដៃចៅហ្វឹងឲ្យកាន់វិឆានឹងទៅទះទៅលើមុខរបស់ចិនតែម្ដងហើយក៏យកវិឆានឹងទៅចាក់នៅលើពោះរបស់ចិនទៀតហើយប្រាប់ចៅហ្វឹងនឹងថាអាហ្នឹងបានគេហៅថាវាយយល់នៅបន្ទាប់មកទៀតចៅហុងយូនឹងក៏បកគោលវិឆាទៅឲ្យចិនម្ដងហើយប្រាប់ឲ្យចិនយកវិឆានឹងទៅវាយចៅហ្វឹងម្ដងប៉ុន្តែចិននាងព្រមធ្វើតាមទេនាងសុចិត្តទម្លាក់វិឆានឹងចោលហើយនិយាយទៅកាន់ចៅហុងយូនឹងថាឲ្យសម្លាប់នាងទៅចៅហុងយូនឹងក៏ដើរទៅរើសឧបករណ៍ហើយក៏សម្រេចជ្រើសយកដង្កាប់មួយមកហើយនាងបាននិយាយទៅកាន់ចិនថានាងប្រកាសជាចូលចិត្តវាមិនខានទេបន្ទាប់មកចៅហុងយូនឹងក៏យកដង្កាប់នឹងទៅមូលសាច់របស់ចិនតែម្ដងមិនដឹងថាចិននាងឈឺប៉ុណ្ណាទេចិននាងស្រែកដោយការឈឺចាប់ខ្លាំងមែនទែនហើយក៏នឹកស្មាយទៅដល់ម៉ាក់របស់នាងម្ដងទៀតនៅពេលដែលមនុស្សយើងជួបគ្រោះថ្នាក់គឺអញ្ចឹងឯងអ្នកដែលនឹកឃើញមុនគេគឺជាមនុស្សដែលធ្លាប់មើលថែនិងការពារយើងមូលសាច់របស់នាងហើយចៅហុងយូនឹងក៏យកដង្កាប់នឹងទៅវាយលើចិនជាច្រើនដងទៀតឥឡូវយើងក៏លេទៅមើលប៉ាម៉ាក់របស់ចិនម្ដងឥឡូវនេះពួកគាត់កំពុងតែទៅអុកឡុកនៅប៉ុស្តិ៍ប៉ូលីសខាងផ្នែកអ ுக ្រិតកម្មដោយខាងប៉ូលីសគាត់បានបញ្ជាក់មកកាន់ពួកគាត់ថាកូនស្រីរបស់ពួកគាត់បានចាក់ចេញទៅដោយបន្សល់សម្បត្តិអញ្ចឹងពួកគាត់មិនទាន់អាចបញ្ចូលជាករណីអ ுக ្រិតកម្មទេប៉ុន្តែម៉ាក់ចិនក៏ចាប់ផ្ដើមរករឿងប៉ូលីសម្នាក់នឹងតែម្ដងដែលគាត់និយាយថាចាំតតែមានមនុស្សស្លាប់មែនទើបចាត់ចូលជាករណីអ ுக ្រិតកម្មចង់ចាំឲ្យវាយឺតពេលមែនប៉ូលីសម្នាក់នឹងគាត់បានព្យាយាមបញ្ចុះបញ្ចូលឲ្យម៉ាក់ចិនគាត់ត្រឡប់ទៅផ្ទះសិនទៅហើយរងចាំព័ត៌មានពីពួកគេប៉ុន្តែម៉ាក់ចិនគាត់បានស្ដីឲ្យប៉ូលីសនឹងវិញថាបើសិនជាកូនរបស់លោកបាត់ពីផ្ទះអស់ជាង10ថ្ងៃតើលោកអាចទ្រាំនៅស្ងៀមនៅផ្ទះអត់ហើយគាត់ក៏ចាប់ផ្ដើមស្រែកឡូឡារកមេប៉ូលីសតែម្ដងប៉ុន្តែប៉ូលីសម្នាក់នឹងប្តីរបស់គាត់ក៏ព្យាយាមអូសគាត់ចាក់ចេញទៅវិញទៅបន្ទាប់មកប៉ូលីសម្នាក់នឹងក៏បានយករឿងពួកគាត់នឹងទៅប្រាប់លោកមេក្រុមផឹងឲ្យបានដឹងរួមជាមួយនឹងឯកសារព័ត៌មានរបស់ក្រុមគ្រួសារពួកគាត់ផងដែរដែលប៉ូលីសម្នាក់នឹងបានប្រាប់ទៅកាន់លោកមេក្រុមផឹងថាបុរសជាប្តីនឹងធ្វើការនៅកន្លែងសាងសង់រីឯស្ត្រីជាប្រពន្ធវិញគឺធ្វើការនៅអគារពីជួយ Garden ដែលគឺជាអគារកើតហេតុកាលពីដើមរឿងនឹងឯងលោកមេក្រុមផឹងនៅពេលដែលឮថាម៉ាក់ចិនគាត់ធ្វើការនៅកន្លែងហ្នឹងគាត់ដូចជាមានការចាប់អារម្មណ៍
ឥឡូវយើងមកមើលចែហុងយូវិញគាត់អង្គុយធ្វើទារុណកម្មទៅលើចិនចិននិងចែហ្វឹងនឹងតាំងពីយប់រហូតដល់ភ្លឺតែម្ដងប៉ុន្តែនៅតែចិនចិនមិនព្រមប្រាប់នាងពីកន្លែងដែលនាងទុកលុយហើយឥឡូវនេះអាប៉ែឈឺពីបានប្រាប់ឲ្យចែហុងយូនឹងទៅសម្រាកសិនទៅទុកការងារនឹងឲ្យគាត់បន្តដែលអាប៉ែឈឺពីនឹងអត់មានប្រើវិធីសាស្ត្រវាយដំអីទៅលើពួកគេទេប៉ុន្តែគាត់បាននិយាយគំរាមទៅកាន់ចិនចិនថាវាងាយស្រួលទេគ្រាន់តែខលទៅគ្រួសាររបស់នាងឲ្យពួកគេផ្ទេរប្រាក់50000យួនមកឲ្យពួកយើងមកពួកយើងនឹងបញ្ជូននាងទៅវិញគិតមើលឲ្យច្បាស់ទៅជីវិតគឺសំខាន់ជាងលុយបើសិនជានាងស្លាប់នៅទីនេះប៉ាម៉ាក់នាងមិនសំបីតែឃើញសាកសពរបស់នាងហើយប៉ែនងក៏បានចង្អុលទៅកាន់ម៉ាស៊ីនកិនសាច់ហើយសួរទៅចិនចិនថាតើនាងស្គាល់របស់នឹងអត់អាប៉ែនឹងក៏ដើរទៅបើកម៉ាស៊ីននឹងបង្ហាញឲ្យចិនចិននិងចាហ្វឹងបានឃើញហើយគាត់បានសើចឡើងរោគចិត្តមកកាន់ពួកគេគាត់បាននិយាយមកកាន់ពួកនាងទៀតថាបើពួកនាងមិនស្ដាប់គាត់ទេគាត់នឹងប្រើម៉ាស៊ីននោះទៅលើពួកនាងមិនខានទេហើយគាត់ប្រាប់ទៅចិនចិនទៀតថាព្យាយាមស្រែកទៅមើលចាំមើលថាតើមានណាគេលឺនាងអត់នាងមើលចិញ្ចាំងជុំវិញនឹងទៅពួកយើងបានរៀបចំវាឡើងហើយពួកយើងអាចសម្លាប់នាងដោយមិនសល់ដានសូម្បីតែបន្តិចនាងសម្រេចចិត្តទៅតែនាងព្រមខលទៅគ្រួសារនាងឬក៏អត់ហើយទីបំផុតចិនចិននាងពិតជាយល់ព្រមខលទៅប៉ាម៉ាក់របស់នាងពិតមែនដែលអាប៉ែឈឺពីនឹងបានគំរាមឲ្យចិនចិននិយាយប្រាប់ប៉ាម៉ាក់នាងថានាងមានបញ្ហាជាមួយនឹងមនុស្សម្នាក់ហើយនាងក៏បានជ្រុលដាវច្រានគាត់ធ្លាក់ពីលើកម្មចដាដោយចៃដន្យឥឡូវនេះគាត់កំពុងតែសន្លប់ហើយគាត់ត្រូវការប្រាក់ចំនួន50000យួនសម្រាប់ការចំណាយទៅលើមន្ទីរពេទ្យប៉ារបស់ចិនចិនក៏បានស្រែកមកកាន់ចិនចិនថាឥឡូវនឹងឯងនៅណាចាំប៉ាផ្ញើលុយទៅឲ្យឯងប៉ុន្តែអាប៉ែឈឺពីក៏បានចុចបិទទូរស័ព្ទនឹងនៅពេលដែលគាត់ពិនិត្យឃើញថាលេខដែលខលនឹងគឺមកពីសៀឆឹងដែលគឺជាតំបន់ដែលពួកគេបានរត់គេចមកនឹងឯងអញ្ចឹងហើយគាត់ក៏យករឿងនឹងទៅប្រាប់អាប៉ែពុកមាត់ប៉ុន្តែអាប៉ែពុកមាត់ក៏ប្រាប់មកគាត់វិញថាឲ្យចិនចិននាងខលទៅទាលុយពីប៉ាម៉ាក់នាងជាធម្មតាទៅពួកយើងមិនអាចចាប់ខ្លួននាងមកដោយអត់ប្រយោជន៍ទេរីឯប៉ាម៉ាក់ចិនចិនវិញឥឡូវនេះគាត់បំរុងយកព័ត៌មានដែលកូនស្រីគាត់ខលតាក់ទងមកពួកគាត់នឹងទៅប្រាប់ប៉ូលីសឲ្យបានដឹងប៉ុន្តែចៃដន្យអីគឺពេលហ្នឹងលោកមេក្រុមផឹងបានមករកពួកគាត់ដល់ផ្ទះតែម្ដងដែលមេក្រុមផឹងបានសួរទៅកាន់ពួកគាត់ថាលេខហ្នឹងខលមកពីណាវិញប៉ុន្តែពួកគាត់អត់បានដឹងទេពីព្រោះថាទូរស័ព្ទពួកគាត់អត់មានភ្ជាប់សេវាកម្មចាប់ទីតាំងទេអញ្ចឹងមេក្រុមផឹងក៏ប្រាប់ឲ្យគ្នារបស់គាត់តាក់ទងទៅកាន់ក្រុមហ៊ុនទូរស័ព្ទឲ្យពួកគេឆែកឲ្យទៅពេលហ្នឹងម៉ាក់របស់ចិនចិនគាត់បាននិយាយទៅកាន់លោកមេក្រុមផឹងថាខ្ញុំដូចជាធ្លាប់ឃើញលោកនៅណាលោកមេក្រុមផឹងក៏បានសួរមកកាន់គាត់វិញថានៅពី Shui Garden ត្រូវអត់គឺខ្ញុំបានទៅទីនោះប្រហែលខែមុនម៉ាក់ចិនចិនគាត់លឺអញ្ចឹងទើបគាត់នឹកឃើញថាលោកមេក្រុមផឹងហ្នឹងគឺជាអ្នកដោះស្រាយរឿងក្តីកិច្ចកម្មដ៏ឃោរឃៅនៅពី Shui Garden ហ្នឹងឯងដែលគាត់បានដឹងហើយធ្វើឲ្យគាត់មានការភ័យស្លន់ស្លោជាខ្លាំងក៏សួរទៅកាន់លោកមេក្រុមផឹងថាមិនក៏លោកមកទីហ្នឹងតើមានរឿងអីកើតឡើងទៅលើកូនស្រីខ្ញុំមែនដើមឡងពេលដែលគាត់ស្រែកលោឡាហ្នឹងទូរស័ព្ទវាក៏បានរោឡើងហើយលោកមេក្រុមផឹងក៏បានប្រាប់ឲ្យប៉ាចិនចិនគាត់បើក speaker និយាយទៅដែលពេលហ្នឹងចិនចិននាងក៏បានហៅលេខកុងធនាគារឲ្យប៉ារបស់នាងដើម្បីឲ្យប៉ារបស់នាងវេលុយមកកុងនឹងមកហើយនៅពេលដែលលុយត្រូវបានផ្ទេររួចរាល់ខាងមន្ទីរពេទ្យពួកគេនឹងឲ្យនាងត្រឡប់ទៅផ្ទះវិញលោកមេក្រុមផឹងបានបង្ហាញជាសញ្ញាទៅឲ្យប៉ាចិនចិនឲ្យគាត់និយាយប្រាប់ចិនចិនថាឥឡូវនេះប៉ាម៉ាក់មិនមានលុយច្រើននៅជាប់ខ្លួនទេប៉ាម៉ាក់ត្រូវទៅរកខ្ចីពីគេអញ្ចឹងតើប៉ាម៉ាក់អាចផ្ទេរប្រាក់នឹងរំលោះជាដំណាក់កាលបានអត់គង់តែបានគ្រប់ចំនួនដូចតែគ្នាទេអាប៉ែឈឺពីនឹងគាត់ក៏បានខ្សឹបទៅចិនចិនឲ្យប្រាប់ប៉ារបស់នាងទៅថាឲ្យផ្ទេរលុយដែលគាត់មានខ្លះនឹងសិនមកហើយបន្ទាប់មកទៀតប៉ារបស់ចិនចិនក៏សួរទៅកាន់ចិនចិនថាតើឯងនៅពេទ្យណាប៉ុន្តែទូរស័ព្ទវាក៏ដាច់នៅត្រឹមហ្នឹងទៅហើយឥឡូវនេះគឺពួកគេច្បាស់តែម្ដងថាចិនចិននាងត្រូវបានគេចាប់ចម្រិតមិនមែននាងធ្វើឲ្យគេរបួសអីទេម៉ាក់របស់ចិនចិនគាត់កាន់តែមានការព្រួយបារម្ភលោកមេក្រុមផឹងក៏បានប្រាប់ទៅកាន់ប៉ារបស់ចិនចិនឲ្យផ្ទេរប្រាក់ទៅកាន់ក្រុមចាប់ចម្រិតនឹង10000យួនសិនទៅហើយព្យាយាមផ្ទេរប្រាក់បន្តិចម្ដងជាបន្តបន្ទាប់ដើម្បីធ្វើយ៉ាងណាពន្យាពេលឲ្យក្រុមប៉ូលីសពួកគាត់ធ្វើការស៊ើបអង្កេតនៅក្រោយមកទៀតខាងប៉ូលីសក៏ទទួលបានព័ត៌មានថាលុយដែលប៉ាចិនចិនគាត់ផ្ញើទៅនឹងគឺត្រូវបានដកដោយអ្នកណាម្នាក់នៅឯលាន់ឆឹងលោកមេក្រុមផឹងក៏ឲ្យគ្នាពួកគាត់បញ្ជូនព័ត៌មាននឹងទៅខាងប៉ូលីសនៅឯលាន់ឆឹងដើម្បីឲ្យពួកគេជួយសហការហើយឥឡូវនេះយើងមកមើលក្រុមឃាតករបន្តិចពួកគេកំពុងតែធ្វើទារុណកម្មទៅលើចាហ្វឹងដោយសារតែប៉ាម៉ាក់របស់ចាហ្វឹងនឹងអត់បានផ្ទេរប្រាក់មកឲ្យនាងទេ
នៅក្រោយមកទៀតខាងក្រុមប៉ូលីសក៏ទទួលបានកាមេរ៉ាសុវត្ថិភាពដែលគេថតជាប់អបិជាតជននឹងជាអ្នកទៅដកលុយនៅទូ ATM មួយហើយមេក្រុមផឹងបន្ទាប់មកក៏បានបញ្ជាឲ្យបញ្ជូនមនុស្សទៅតាមដាននៅគ្រប់ធនាគារប៉ុន្តែអបិជាតជននេះគាត់រៀងវៃដែរគាត់មើលទៅដឹងតែហេតុការណ៍វាដូចជាអត់ស្រួលមើលទៅមនុស្សដែលនៅគ្រប់ទូ ATM នឹងមើលទៅទំនងដូចជាប៉ូលីសអញ្ចឹងគឺគាត់អត់ហ៊ានចូលដកប្រាក់នឹងទៀតទេប៉ុន្តែអំឡុងពេលដែលគាត់ទៅឈប់ឡានកបែម្ដុំទូ ATM ហ្នឹងក៏មានខាងប៉ូលីសបង្កប់នៅទីហ្នឹងគេបានកត់លេខឡានគាត់ទុកដែរដោយសារតែមានការសង្ស័យអបិជាតជននឹងត្រឡប់មកវិញក៏បានប្រាប់ទៅកាន់អបិពុកមាត់ថាប្រកាសជាមានគ្រួសារណាមួយខលទៅប៉ូលីសជាមិនខានទេហើយពួកគេក៏ចាប់ផ្ដើមគិតថាប្រកាសជាគ្រួសាររបស់ចិននឹងតែម្ដងពីព្រោះថាគ្រួសាររបស់ចិននឹងបានផ្ទេរប្រាក់មកបន្តិចម្ដងគឺក្នុងគោលបំណងដើម្បីពន្យាពេលហ្នឹងអបិពុកមាត់គាត់ក៏បានខលទៅប៉ារបស់ចិនហើយគាត់ក៏ស្រែកឲ្យមកតំហឹងតែម្ដងថាហេតុអីក៏លោកប្តឹងប៉ូលីសលោកចូលដៃជាមួយប៉ូលីសចង់ចាប់ខ្ញុំអញ្ចឹងតើលោកមិនគិតថាខ្ញុំនឹងសម្លាប់នាងទេហើយពេលហ្នឹងអបិឈឺពីក៏យកញញួរមកដំជើងរបស់ចិនដើម្បីឲ្យនាងស្រែកឲ្យប៉ាម៉ាក់របស់នាងបានឮប៉ាម៉ាក់របស់ចិនឮសំឡេងចិនស្រែកអញ្ចឹងពួកគាត់ឡើងខ្លោចចិត្តតែម្ដងហើយអបិពុកមាត់ក៏និយាយបន្តទៀតថាឥឡូវនេះខ្ញុំមិនត្រូវការប្រាក់ពីលោកសំបីតែមួយសេនលោកឯងនឹងលែងបានឃើញកូនស្រីរបស់លោកឯងតទៅទៀតហើយហើយអបិហ្នឹងក៏បោកទូរស័ព្ទចោលទាំងកំហឹងតែម្ដងលោកមេក្រុមផឹងគាត់ក៏បានស្ដាប់ឮពីការខនឹងដែរហើយគាត់ក៏បានប្រាប់គ្នាគាត់ថានៅក្នុងកងធនាគាររបស់ក្រុមឃាតករហ្នឹងគឺមានអសល់ប្រាក់ចំនួន 59,000 យួនទៀតអញ្ចឹងគាត់ប្រាប់គ្នាគាត់ឲ្យបញ្ជូនព័ត៌មានទៅខាងធនាគារឲ្យបិទកាតរបស់ពួកគេទៅបើសិនជាពួកគេចង់ដកប្រាក់ឲ្យពួកគេទៅដកជាមួយនឹងបុគ្គលិកធនាគារដោយផ្ទាល់ហើយក៏ឲ្យខាងផ្នែកចរាចរណ៍តាមដានទៅលើឡានដែលមានស្លាកលេខដែលគាត់បាននឹងដែរបន្ទាប់មកកាត់ឈុតទៅដល់ចិននិងចៅហ្វឹងនឹងត្រូវបានអបិឈឺពីនាំចូលទៅក្នុងបន្ទប់ទឹកមិនដឹងថាគាត់មានគោលបំណងអីទេគាត់បានយកប្រេងទៅចាក់ជុំវិញអាងងូតទឹកនឹងដោយគាត់និយាយថាគាត់ធ្វើអញ្ចឹងដើម្បីកុំឲ្យឈាមវាប្រឡាក់ស្អិតជាប់នៅលើអាងនឹងហើយវានឹងងាយស្រួលលាងសម្អាតមិនបាច់ខ្លាចទេខ្ញុំនឹងធ្វើឲ្យរហ័សបំផុតពួកនាងនឹងគ្មានអារម្មណ៍ថាឈឺចាប់ទេហើយពេលដែលទៅចាប់ជាតិថ្មីកុំត្រឡប់មករកខ្ញុំទៀតមិនដឹងថាគាត់និយាយគំរាមឬក៏គាត់ប្រងធ្វើមែនតែនទេបន្ទាប់មកចាស់ហុងយូក៏បានដើរចូលម្ដងដែលនាងបាននិយាយទៅកាន់ចិនថាពេលដែលខ្ញុំបានឃើញនាងបានរំលឹកខ្ញុំពីមនុស្សម្នាក់នាងដូចទៅនឹងនារីដែលមានឈ្មោះថាហួងយីងហើយហួងយីងហ្នឹងគឺជាចៅសក់ខ្លីដែលយើងឃើញកាលពីដើមរឿងហ្នឹងឯងគឺចៅហុងយូនាងបាននិយាយថាហួងយីងហ្នឹងក្បាលរឹងដូចជាចិនអញ្ចឹងហើយចៅហុងយូហ្នឹងក៏បានបង្ហាញកងដៃរបស់ចៅសក់ខ្លីហួងយីងហ្នឹងទៅឲ្យចិនបានឃើញហើយឈុតក៏កាត់សម័យទៅដល់ពេលដែលចៅសក់ខ្លីហ្នឹងត្រូវបានក្រុមឃាតករហ្នឹងចាប់ខ្លួនបានតែម្ដងដែលពេលហ្នឹងចៅហុងយូហ្នឹងបានសួរទៅកាន់ចៅសក់ខ្លីហ្នឹងថាតើនាងនៅសល់លុយប្រមាណទៀតប៉ុន្តែចៅសក់ខ្លីហ្នឹងនាងបានតបមកវិញថាខ្ញុំបានឲ្យនាងអស់ហើយចៅហ្នឹងក៏បានស្រែកទៅឲ្យចៅហុងយូថាតើនាងចង់បានអីទៀតចៅហុងយូឃើញចរិតចៅសក់ខ្លីនឹងត្រង់ខ្លាំងដែរនាងក៏បាននិយាយគំរាមថាខ្ញុំអាចសម្លាប់នាងបាននាងដឹងអត់តែចៅសក់ខ្លីក៏បាននិយាយទៅវិញថាសម្លាប់ខ្ញុំទៅខ្ញុំនឹងចាំនាងនៅនរកពេលហ្នឹងហើយដែលចៅហុងយូក៏ទ្រាំបានហើយក៏បានលើកញញួរវាសម្លាប់ទៅកាន់ចៅសក់ខ្លីនឹងតែម្ដងហើយចៅហុងយូក៏បានយកកងដៃចៅសក់ខ្លីនឹងទៅពាក់ទៅឲ្យចិនដោយនាងបាននិយាយថាខ្ញុំគ្រាន់តែឲ្យនាងខ្ចីពាក់ប៉ុណ្ណោះដើម្បីឲ្យជប់ស្នាមឈាមខ្លះរបស់នាងហើយខ្ញុំនឹងយកវាមកវិញនៅពេលដែលនាងបានទៅកាន់ភពថ្មីហើយចៅហុងយូនឹងក៏បាននិយាយបន្តទៅកាន់ចិននិងចៅហ្វឹងនឹងទៀតថាអ្នកទាំងពីរគង់តែត្រូវចាក់ចេញទៅនៅពេលឆាប់នេះទេអញ្ចឹងខ្ញុំនឹងប្រាប់រឿងមួយទៀតទៅចោះស្រុកកំណើតរបស់ខ្ញុំគឺនៅហួយ័នវាមិនឆ្ងាយពីសៀឆឹងទេពេលដែលខ្ញុំអាយុ14ឆ្នាំម៉ាក់របស់ខ្ញុំមានជំងឺមហារីកដើម្បីព្យាបាលគាត់ពួកយើងបានលក់ផ្ទះនិងដីតែទីបំផុតម៉ាក់របស់ខ្ញុំនៅតែស្លាប់ពេលខ្ញុំអាយុ15ឆ្នាំខ្ញុំបានចាក់ចេញទៅធ្វើការខ្ញុំធ្វើការនៅហាងកាត់សក់លក់បន្លែក្នុងផ្សារនិងធ្វើការស្មោកគ្រោកគ្រប់ប្រភេទទាំងអស់ហើយពេលខ្ញុំអាយុ18ឆ្នាំខ្ញុំបានជួបជាមួយនឹងតកែម្នាក់គាត់ល្អជាមួយខ្ញុំនិងគ្រួសារខ្ញុំណាស់ពេលនោះខ្ញុំបានដឹងទេថាគាត់មានគ្រួសារហើយប៉ុន្តែមិនយូរប៉ុន្មានប្រពន្ធរបស់គាត់ក៏បានមករកខ្ញុំនិងប្រមាថមើលងាយខ្ញុំហើយគេក៏បានយកលុយទាំងអស់របស់ខ្ញុំដែលខ្ញុំខំសន្សំវាយ៉ាងលំបាកពេលនោះមិត្តខ្ញុំក៏បានណែនាំខ្ញុំឲ្យទៅធ្វើការនៅក្នុងបារមួយកន្លែងពេលនោះហើយដែលខ្ញុំបានជួបជាមួយនឹងពួកគេហើយរូបភាពក៏បានបង្ហាញថាគឺនាងបានជួបជាមួយនឹងអបិពុកមាត់និងអបិឈឺពីនៅក្នុងបារនឹងឯង
ហើយសាច់រឿងនៅភាគ6នេះក៏កាត់បញ្ចប់នៅត្រឹមនឹងសិនដែរដូច្នេះចង់ដឹងតើមានរឿងអីកើតឡើងបន្តទៀតយើងមានតែចាំតាមដាននៅក្នុងភាគ7បន្តទៀតទេដូច្នេះឥឡូវនេះ admin ទេសិនហើយណាកុំភ្លេច subscribe channel admin ម្នាក់មួយផងអរគុណបាយបាយ